អញ្ចឹងអ្នកទាំងអស់គ្នាអាចរាប់បានថាយើងជាប្រភេទមនុស្សចិត្តល្អទៅចុះអញ្ចឹងយើងចូលចិត្ត support ការងារអ្នកនេះការងារចូល support ការងារគេប៉ុន្តែការងារហ្នឹងជាការងារ department ណាទេយើងជួយ support គ្នាទៅវិញទៅមកព្រោះយើងយល់ថាវាជា team work អញ្ចឹងណាអញ្ចឹងលើស boundary ការងារយើងតិចតួចតិចតួចយើងអត់សូវប្រកាន់ច្រើនទេគឺសំខាន់គឺប្រយោជន៍រួមយើងបានទាំងអស់គ្នាអញ្ចឹងណាតែបទពិសោធន៍មួយគឺត្រង់ទៅថាដល់ពេលមួយដែលយើងគ្រាន់តែលែងសូវ support ដូចមុនហើយ focus ទៅលើការងារខ្លួនឯងវិញណាអ្នកដែលគាត់ធ្លាប់របៀបទទួលការ support ពីយើងហ្នឹងស្រាប់តែគិតថាយើងមនុស្សអាក្រក់បណ្ដោយទាំងតែរាល់ដងហ្នឹងតាមពិតទៅការងារហ្នឹងមិនមែនការងារយើងទេគ្រាន់តែយើង support បានន័យថាទំនួលខុសត្រូវគោលគឺមិនមែនការងារយើងទេតែយើង support អ្នកដទៃដែលជា team work របស់យើងអញ្ចឹងទៅគ្រាន់តែយើងឈប់ support យើងត្រូវការពេលផ្ដោតលើការងារយើងយើងខ្លាចជាមនុស្សអាក្រក់បណ្ដោយមកអ្នកណាដែលគាត់ជួបបទពិសោធន៍បែបនេះ។